សួស្តីអរគុណគឺខ្ញុំទើបតែទទួលបាននៅសោបអាប់ដេតថ្មីជាមួយនឹង Model X របស់ខ្ញុំទើបតែទទួលបានជាមួយនឹង software ចំនួនមុនទើបតែប្រហែលជាមួយខែទេហើយ software ថ្មីក៏មកដល់ជាមួយនឹង Model X នេះផងដែរអញ្ចឹងមានជាមួយនឹងមុខនេះ2ដែលសំខាន់ជាមួយមកជាមួយនឹង software ចំនួនថ្មីហ្នឹងគឺទីមួយគឺ Adaptive Headlight គឺអំពូលគុជរបស់វាគឺដំណើរការផ្សេងត្បិតទៅនៅអាមេរិកគឺច្បាប់មិនអនុញ្ញាតជាមួយនឹង Matrix LED Headlamp ហ្នឹងខុសពីនៅអឺរ៉ុបអីគឺគេបើកឲ្យយើងប្រើប៉ុន្តែ Tesla គឺបានអាប់ដេតជាមួយនឹងមុខយន្តថ្មីមួយដែលជួយឲ្យអំពូលគឺអាចរេលបានទៅតាមដាយកូដរបស់យើងនៅពេលយើងកាច់អញ្ចឹងផ្លូវបត់ដែលកោងដែលល្ងឹតអីហ្នឹងគឺយើងពិបាកមើលប៉ុន្តែអំពូលគឺវានឹងរេលឲ្យជះពន្លឺទៅកាន់ជាយើងមើលឃើញជាមួយនឹង curve ជាមួយនឹងឧបសគ្គនៅខាងមុខបានគឺវាជាការជួយសំខាន់មួយដែលថាតើវាគឺជាអំពូលវៃឆ្លាតជាអំពូលគុជប្រភេទ Matrix LED អញ្ចឹងគឺ Tesla គឺអាចអាប់ដេតយើងអាចប្រើជាមួយនឹងមុខងារសំខាន់ដែលជួយឲ្យការប្រើប្រាស់ក៏ដូចជាសម្បត្តិកម្រិតសារធាតុរបស់ឡានគឺកាន់តែប្រសើរឡើងហើយមួយវិញទៀតគឺពាក់ព័ន្ធជាមួយនឹងទ្វារមួយនេះទ្វារមួយនេះគឺខ្ញុំតែងតែ complain ពាក់ព័ន្ធជាមួយនឹងពេល Tesla គឺដកចេញជាមួយនឹង ultrasonic sensor ចេញពីទ្វារអញ្ចឹងគឺឡើងមានទៀតហើយគឺTesla គឺពឹងទៅលើ vision ទៅលើកាមេរ៉ាទាំងអស់អញ្ចឹងនៅពេលដែលបើកគឺទ្វារបើកតែបានតែបន្តិចទេអញ្ចឹងវាខុសពីឡានតាម model 2022នៅពេលដែល Tesla refresh ហើយហ្នឹងគឺវាមកជាមួយនឹង ultrasonic sensor អញ្ចឹងនៅពេលដែលទ្វារហ្នឹងគឺបើកគឺវាបើកពេញតែម្ដងតែបន្ទាប់ពីទទួលបានសោវា update ថ្មីយប់មិញហ្នឹងគឺទ្វារគឺចាប់បានធ្វើការបានល្អដូចជាមួយនឹងទ្វារឡានដែលបំពាក់មកជាមួយនឹង ultrasonic sensor អញ្ចឹងគឺវានឹងបើកពេញលេញអូខេអញ្ចឹងនៅពេលដែលទ្វារនឹងបើកគឺវា wide open សម្រាប់ខ្ញុំចូលទៅអញ្ចឹងគឺខ្ញុំមិនបាច់ចាំបាក់ត្រូវមកទាញវាបើកបន្ថែមទៀតនោះទេនេះគឺជាអ្វីដែលខ្ញុំរៀង complain ពីមុនមកដោយសារតែពេលខ្លះគឺដៃខ្ញុំជាប់កាន់អីច្រើនកាន់របស់របរច្រើនទៅពេលមកដល់ទូទៅគឺពេលទូសាប់នៅក្នុងកប៉ៅរបស់ខ្ញុំពេលចាំដល់មកដល់គឺទ្វារនឹងបើកប៉ុន្តែគឺវាបើកតិចមែនតើទាំងសល់មកគឺខ្ញុំត្រូវទាញបន្ថែមប៉ុន្តែឥឡូវគឺអត់ទេនៅពេលដែលខ្ញុំមកជាមួយនឹងសោជាទូសាប់ហ្នឹងគឺនៅពេលមកដល់គឺទ្វារនឹងបើកហើយបើកពេញលេញដែលខ្ញុំអាចគឺចូលទៅបានហើយមិនចាំបាច់បារម្ភទេហើយដោយសារតែទ្វារវិកគឺជាទ្វារស្វ័យប្រវត្តិទាំងអស់អញ្ចឹងគឺងាយស្រួលទាំងបើកទាំងបិទគឺលុយមែនទែន website គឺបើសិនជាខ្ញុំចង់បើកទ្វារម្ខាងទៀតក៏ទ្វារនឹងគឺបើកពេញលេញដូចនឹងខាងដែរគឺខូនមែនទែនប៉ុន្តែអ្នកគ្រាភ្លឺផែជាឆ្ងល់ថាបើសិនជាទ្វារបើកខ្លាំងអញ្ចឹងចុះបើសិនជាមានឧបសគ្គនៅកន្លែងហ្នឹងតើទ្វារនឹងបើកប៉ុណ្ណាវាប៉ះឬក៏វាមានអីជាបញ្ហាសម្រាប់ឡានហ្នឹងឥឡូវយើងទៅតេស្តជាមួយនឹងនៅពេលដែលវាបើកហើយមានឧបសគ្គនៅចិត្តហ្នឹងវិញតើវាបើកដោយរបៀបណាតោះចុះនៅពេលនៅកន្លែងនេះគេវិញតើទ្វារហ្នឹងពេលបើកទៅគឺវាទៅជាមួយនឹងឡានគេឬក៏ជាមួយនឹងជាងដែលជាឧបសគ្គនៅក្បែរក្បែរហ្នឹងឬក៏អត់ជាមួយទៅតេស្តឲ្យវាបើកទៅគឺវាបើកតាំងតិចទេតែតាំងបន្តិចនេះគឺវារីបាក់អញ្ចឹងគឺកុំលៀរបស់ទ្វីហើយនឹងអញ្ចឹងហើយជីបាច់អានចាំតបពីការអាប់ដេតហើយគឺទ
វាធ្វើការបានល្អមែនទែនបើខ្ញុំធំតលាយប៉ុន្តែនៅពេលដែលមានឧបសគ្គគឺវាទប់ខ្លួនវាអត់ឲ្យបើកទៅដល់អញ្ចឹងបន្តពីខ្ញុំបាត់ពងចូលអញ្ចឹងវាឡើងមកទ្វារវិញអូជំនួនការអាប់ដេតថ្មី